ក្រុមហ៊ុនជ្រាបសួរប្រិមិត្តអ្នកនាងខ្ញុំសូមគោរពនិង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 ជ្រាបសួរប្រិមិត្តអ្
smartphone តម្លៃមួយទឹកនៅក្នុងទីផ្សារប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះបាទ smartphone នេះគឺមានឈ្មោះថា Samsung Galaxy Note 9ដែលជាក់ស្ដែងគឺ smartphone របស់ក្រុម Samsung មួយម្ដងនេះគឺបានប្រកាសចេញនៅកាលពីឆ្នាំ2018ខែសីហាថ្ងៃទី3ហើយ smartphone នេះផងដែរគឺមានរហស្សនាមថាជា smartphone លំដាប់កំពូលបានផងដែរដោយហេតុថាវាមកជាមួយនឹងកាមេរ៉ារបស់វាគឺផ្នែកខាងក្រោយរហូតដល់2គ្រាប់សុទ្ធតែជាកាមេរ៉ា Go-Cop Series តែម្ដងបាទ smartphone មួយម៉ូដែលនេះក៏មកជាមួយនឹងអេក្រង់របស់វាគឺ 6.4 អ៊ីនកម្រិតបង្ហាញរបស់វាគឺកម្រិត Full HD Plus តែម្ដងហើយកាមេរ៉ាផ្នែកខាងក្រោយរបស់ smartphone មួយម៉ូដែលនេះគឺមកជាមួយនឹងកាមេរ៉ារហូតដល់12មេហ្គាពិសែលហើយកាមេរ៉ាមុខរបស់វាក៏មាន2គ្រាប់ដែរដែលមួយគ្រាប់ជា Lens Go មានទំហំរហូតដល់បាទគឺ8មេហ្គាពិសែលហើយនឹងមួយគ្រាប់ទៀតគឺមាន2មេហ្គាពិសែលគឺ smartphone នេះក៏មកជាមួយនឹងលក្ខណៈពិសេសពិសេសរបស់វាច្រើនទៀតដែលខ្ញុំនឹង review ចែកពុកម៉ាបងកម្លាំងម៉ាស៊ីនរបស់វាវិញក៏វាមកជាមួយនឹង RAM 6GB ទៅ 8GB ប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំធ្វើការ review ជូនពុកម៉ាបងគឺ RAM 8GB វាប្រើប្រាស់ដោយ memory របស់វាគឺរហូតដល់ 128GB smartphone នេះក៏មកជាមួយនឹងថ្មដែលមានថាមពលធំគួរសមដែរដែលអាចឲ្យបងប្អូនយកទៅប្រើប្រាស់ទូទៅបានតែថ្មរបស់វាគឺមានរហូតដល់4000មីលីអែមពែម៉ោងជាប្រភេទថ្មគួរសមដែរដែលបងប្អូនអាចជួបទៅប្រើប្រាស់ទូទៅបានហើយក៏សូមបញ្ជាក់ថា smartphone នេះគឺជា smartphone SIN 98% ដែលមានតម្លៃត្រឹមតែ195ដុល្លារនៅក្នុងទីផ្សារប្រទេសកម្ពុជារបស់យើងនៅពេលបច្ចុប្បន្ននេះនៅតាមហាងមួយចំនួនបាទហើយកម្រិតបង្ហាញវីដេអូរបស់វាវិញក៏ដូចជា Android របស់វាវិញ smartphone នេះក៏មកជាមួយនឹង Android 8.1 ជាប្រភេទ Android គួរគួរសមដែរហើយកម្លាំងម៉ាស៊ីនរបស់វាគឺខ្ញុំបានរៀបរាប់ខាងលើនៅហើយអមជាមួយនឹង RAM 8GB អង្គទុតិយភូមិរបស់វាគឺ 128GB បាទហើយវីដេអូរបស់ខ្ញុំក៏ review ចែកពុកម៉ែបងប្អូនមានតែប៉ុណ្ណេះអំពី smartphone តម្លៃមួយទឹកនៅក្នុងទីផ្សារប្រទេសកម្ពុជា